ជាមួយនឹងបងប្រុសជនជាតិអាមេរិកកាំងកាត់បារាំងហើយអ្វីដែលប្លែកអស្ចារ្យនោះគឺគាត់បានជួបគាត់ថតជាប់នៅពន្លឺម្យ៉ាងដែលហាក់បីដូចជាអង្រឹងហើយនឹងពន្លឺភ្លើងចាំងចេញពីក្នុងប្រាសាទដែលគាត់មានភាពភ្ញាក់ផ្អើលហើយគាត់បានយកមកសុំសួរពួកខ្ញុំហើយបកស្រាយថាតើនៅក្នុងតំបន់ព្រៃភ្នំកូលែហ្នឹងមានអ្វីហើយគាត់បានសួរយើងថាជឿថាមានខ្មោចអត់ហើយគាត់សួរយើងជាងទៅសួរថាយើងខ្លាចខ្មោចអត់ដោយសារតែគាត់ជួបនៅហេតុអស្ចារ្យគាត់ថតទៅជាប់ពន្លឺបែបហ្នឹងហើយរូបនេះក៏អញ្ចឹងដែរហើយពេលនោះឯងគឺគាត់ នេះ គុំចិត្ត នេះកង្កអានេះគេហៅថាអារំពេងសូលេរំពេង តិចទៀតខ្ញុំនឹងតាមវីដេអូដែល អ គាត់ ន្ទារីរី ចូលរួម រំពេង គាត់ជឿហើយ ពេងអាខ្វង ដើរនៅលើភ្នំហ្នឹងគាត់ជួបមានបញ្ហាប្លែកៗដែលសម្រាប់បញ្ញត្តិចិត្តគាត់ណាបាទនេះគឺជារូបភាពដែលគាត់បានចូលរួមបន្តិចទៀតខ្ញុំនឹងដាក់ឲ្យមើល ជាប្រាសាទអ្នកពាន់ប្រាសាទតកែប្រាសាទចៅសាយទេវតាប្រាសាទតាសំប្រាសាទបន្ទាយក្តីប្រាសាទមានអាកាសប្រាសាទស្រះស្រង់ប្រាសាទភ្នំក្រោម នេះនឹងអាចារ្យគេអំពាវនាវពួកបរមីដែលនៅតាមភ្នំអឺនេះណាភ្នំគូលែនណា អញ្ជើញនៅដួងវិញ្ញាណខណ្ឌហ្នឹងបរមីនៃអស់លោកមេត្តា ក្រោយពីការអាប្រាំងនឹងថតទៅវាជាប់អាលេងកង់អានេះរំពេងអឺបើបើរំពេងព្រះអន្ទារីរីហើយនឹងលេងរឹងរូបរឹងរូបអីហ្នឹងឥឡូវមើលគេពងឲ្យសូត្រធម៌ឲ្យ លោកយាយដល់ធំភ្នំកំពេញពួយក្រមុំដោះមួយលោកតាទៅសពអែមហែមជាវពោកបាអាចារ្យមានអាចារ្យលះអាចារ្យស្វាកាឡាហោមគងស្ដេចកំឡុងលោកតាតបងពេជ្រលោកតាកងចាក់លោកតាភ្នែកប្រាក់លោកតាតបងដៃលោកតាកញូងលោកតាសក់វែងភ្នំគូលែនលោកតាណែនភ្នំស្បែកបារមីព្រះអង្គធំភ្នំខ្លៃលោកតាមហាសម្ដែងវត្តកោះនរាយកោះស្លាកែបាត់ធមឹកអង្គជីកអង្គចបអង្គច័ន្ទអង្គភើមរុងខ្លាក្រហមព្រះអង្គវិជីធំក្នុងភ្នំរាប្រៅអ្នកសច្ចាងក្នុងភ្នំសំពៅអ្នកទៀងត្រង់កំបងបាត់អិសីភ្នែកសម្ងាត់ជ្រោកខ្លាំងកំបងបាត់ក្នុងព្រៃស្មោសានថាស្ងាត់ជ្រងំបារមីរាប់រយលើកំពូលភ្នំនេតាតូចធំភ្នំជើកាច់នេតាដោះដាច់ដាច់ចាក់ក្រៃព្រះអង្គម្ចាស់ច័ន្ទរេសីបារមីលោកយាយធំភ្នំនាងបងរៃបារមីតឌីមេតបធំភ្នំព្រះវិហារលោកយាយលោកតារសាព្រៃកោះកាងអរៈតូចធំព្រៃភ្នំជ្រេកច្រាំងជួយបារមីត្រីសស្អាតបានអាងអ្នកខ្លាំងពូកែថែរសារោងច័ន្ទរោងជាងរោងសន្ធុព្រៃញាតព្រៃស្នុកម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីបារមីលោកយាយមិត្តទៅវត្តផ្អែមទេបារមីលោកយាយទេមេសកន្តោខៀវលោកយាយសភ្នំថ្មអដែតកោះរពេទលេប្រសពទលេ4មុខបាត់ទូសមុខបាត់ទូសមុជឿបារមីដាច់អឋានបានអង្គរឈរចាំរៀងតបព្រះអង្គធំក្នុងភ្នំសន្ទុកព្រះបាទជន់តុកព្រះបាទជន់ជុំប្រព្រំមក4ព្រះចៅខ្លៃរើតគ្រូសង្កណ្ដាច់ទាំងតូចទាំងធំគ្រូវងសំណុំគ្រូវងគង្វាគ្រូសមត្ថគ្រូរ អស្ចារ្យមែនទែនបងប្អូនចាប់ផ្ដើមចម្រើននៅព្រះបរិត្តស្រាប់តែភ្លៀងពពកខ្មៅស្រាប់ហើយភ្លៀងបង្អុរចុះមកហាក់ដូចជាប្រក់ព្រំ ហើយវងប្រសងពងឲ្យជាយន្តតក្រោយពីការថតឃើញហើយព្រះអង្គ ហេរថិអេមេស្មੰទេសាភិគីយេទេវាសពេរិតាទេវាសមាគន់ខ្វាអេមានិតុកតានមនការាបដិកលអន្តនោអមហាកាំងទីខារតាំងអាថាយហតាយសុខាយអគិធិទុបាំងឧត្តកាំងវរាំងអធិថាមិបោអខេតិសិននិរដីបច្ចេមពេយោបដអិសាមយេសពេរិតាទេវី ខ្ញុំព្រះករណានៅក្នុងថ្ងៃនេះក៏សូមអធិដ្ឋានយ៉ាងគុណព្រះសម្មាសម្ពុទ្ធដ៏ប្រសើរគ្រប់ព្រះអង្គព្រះកុកសន្ធោព្រះកោនិកមនោព្រះកសបោព្រះសមណៈគោដំព្រះស្អាមិត្រីព្រះអង្គមុគលានព្រះអង្គសិរីបុត្រពុំពាសោទរាភរិយារបស់ព្រះអង្គរហុលបុត្ររបស់ព្រះអង្គព្រមទាំងព្រះអរហន្តាព្រះឧមាល័យព្រមទាំងព្រះឧបគតព្រមទាំងគុណព្រះសម្មាសម្ពុទ្ធទាំង100ព្រះអង្គគុណព្រះសម្មាសម្ពុទ្ធទាំង1000ព្រះអង្គគុំព្រះសម្មាសម្ពុទ្ធទាំង100,000ព្រះអង្គគុំព្រះសម្មាសម្ពុទ្ធទាំង1លានព្រះអង្គគុំព្រះសម្មាសម្ពុទ្ធទាំង1លានចក្រវាលក៏សូមព្រះធានាយាងឲ្យបានគ្រប់ព្រះអង្គដើម្បីគង់បដិស្ថាននៅ ប្រាសាទទេវរាជដែលយើងខ្ញុំប្រកាស ប្រាសាទនេះប្រាសាទទេវរាជទេវរាជកន្លែងគេតម្លើងគ្រូតម្លើងបារមី ជំរាបជាដំណឹងក៏សូមកាយវន្តនី តម្លើងបារមី ព្រះអង្គសូមកាយវន្តនី សូមកាយវន្តនីសូមកាយវន្តនីសូមកាយវន្តនី សេរសីថ្វាយបង្គំព្រះពុទ្ធជាធំគួងមជ្ឈិមាជាកណ្ដាលមានអរហន្តាគួងទិសាសសពកាព្រះស្រីត្រៃត្រអើលប្រពទានធម៌ទេសនាព្រះស្រីបុត្រគង់ចាំខាងស្ដាំព្រះសាស្តាព្រះអនន្តគង់មជ្ឈិមាជាកណ្ដាលមានអរហន្តាគង់អន្តរាឆ្វេងចំពោះព្រះកណ្ដញ្ញធេនុគង់ទើបោចំព្រះភិក្ខព្រះគាវបកសបថេគង់នៅឯពាយុទ្ធជាព្រះឧបល័យធេរៈគង់នៅទិសនិរដីនៃព្រះ យើងថតនេះព្រោះយើងឃើញអច្ឆរិយៈដែលពួកបារាំងគេមកថតធ្វើកម្មវិធីនេះហើយថតទៅវាជាប់កន្លែងរំពេងអេសូរបស់ប្អិនហើយរឹងរបស់រឹងរបស់អ្នកទូបមីដែលគេចងនៅលើមេឈើក្នុងព្រៃ សមន្តាចក្រវាលេសុអត្រាគិឆន្ទទេវតាសធម្មៀងមនីវរជសៈសនន្តោសក្យមោខទៀងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសទ្ធំជាធម៌អញ្ញងនៅស៊ូនិងព្រះនិព្វានរបស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញសូមអនុមោទនា សាធុ នេះយើង សា ខ្ញុំក ធុ ណាក៏ សា សូម ធុ គោរពដល់ស្ដេចសង្ឃគ្រប់ព្រះអង្គព្រមទាំងសម្ដេចគ្រប់លំដាប់ថ្នាក់ដែលលោក